ស្រង់បាទរស្រង់ធ្វើពីអស័យគំនិតគំនិតឆ្នៃប្រឌិតរបស់កូនខ្មែរយើងសុខសាន្តតែម្ដងបាទទាំងតែចាប់ដើមធ្វើទេប្រហែលជាកន្លះខែនេះពីកង្កមតែរស្រង់នេះតិចតែញ៉ាំងំទៅមើលខាងលើរេស្តូរ៉ង់នេះគឺមានលក្ខណៈពិសេសរបស់វាគឺម៉ូដប្លែកពីគេតែម្ដងហើយអ្វីដែលពិសេសជាងគេនោះគឺវាមានផ្កានៅជុំវិញទាំងខាងមុខខាងក្រោយទេសភាពស្អាតមែនទែនបងប្អូនណាមកលេងបាននៅក្នុងឃុំឬនៅគុំជារោទី1នៅស្រុកខាងកើតស្ពីនគីសណាខាងកើតខេត្តកំពង់ចាមខាងកើតទីក្រុងកំពង់ចាមណាមិននងរេស្តូរ៉ង់ទូបីស្អីនេះតារេស្តូរ៉ង់ខ្ចរគឺមូតខ្ចរពិសេសតែម្ដងគេធ្វើពីអស័យទាំងអស់គ្រឹះទាំងខាងលើផ្លៃទេសភាពខ្ពស់ស្រឡះហើយលក្ខណៈដែលពិសេសជាងនឹងទៀតនោះគឺមានការយ៉ាងម៉េចបងប្អូនវិញការនេះវានឹងរីកស្អាតកំឡុងពេលប្រហែលជា2អាទិត្យទៀត2ទៅ3អាទិត្យទៀតវានឹងរីកនៅពេលដែលវារីកគឺស្អាតមែនទែនកាត់ចុះព័ត៌មានជាងអាចអង្គុយញ៉ាំអីលើនេះThank you.